បន្ទាយរបស់យើងកំពុងតែ upgrade វាត្រូវចំណាយពេលរយៈពេលដល់ទៅ1ម៉ោងហើយមួយទៀតចំណាយពេលត្រឹមតែកន្លះម៉ោងទេបាទទឹកនិងកាក់របស់យើងក៏ដូចជារាំងអស់ដែរហើយឥឡូវយើងទៅវាយដើម្បីយកទឹកយកកាក់សិនបាទទ័ពរបស់យើងមានដូចជា Bavaria ចំនួន15 Giant ចំនួន2ហើយនិង Goblin ចោលលួចលុយហ្នឹងចំនួន30ទៀតបាទកុំឲ្យអ្នកទាំងអស់គ្នារងចាំយូរឥឡូវយើងមកវាយផ្ទះនេះតែម្ដងឃើញថាសមល្មមដែរបាទទឹកនឹងកាក់អី20000ជាងណាបាទតបរបស់យើងប៉ុណ្ណេះវាយអត់បែកទេអ្នកនរគ្នាដោយសារតបយើងនៅខ្សោយហើយផ្ទះគេក៏ធំល្មមដែរបាទហើយតបយើងនៅខ្សោយអញ្ចឹងយើងអាចបានត្រឹមវាយយកកាក់យកទឹកខ្លះអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាសូមតាមមើលជាបន្តយើងដំបូងយើងដាក់ចាយអែនទៅមុនបាទហើយតាមពិតខ្ញុំបែរនេះដូចជាខុសបច្ចេកទេសដែរអ្នកនរគ្នាបើសិនជារាយទៅខាងនេះខាងនោះខ្លះវាប្រហែលជាអាចនឹងលឿនជាងហ្នឹងអ្នកនរគ្នាដល់ពេលចឹងមើលវាត្រូវម៉ូតាល់វាវាយវាបាញ់មកបែកឡើងតិចទីអស់ប៉ុន្តែមើលទៅរៀងស្ពឹកតិចអ្នកនរគ្នាដោយសារកងទ័ពយើងវានៅខ្សោយដែរចឹងវាយរៀងជឿតែបើសិនជាយើងលេងសុតវាអាចនឹងបែកខ្លះប៉ុន្តែបើយើងដាក់ចឹងទៅចាំមើលវីដេអូក្រោយខ្ញុំនឹងព្យាយាមមើលធ្វើម៉េចវាយឲ្យបានល្អមែនទែនបងប្អូនតែតែគេមាន level គេលើយើងដែរបាទតែនេះដូចជា level 4ហើយអ្នកនរគ្នាតែ level 4ហ្នឹងមានកម្មជួចហ្នឹង level 4ហ្នឹងដោយសារវាមាន balloon អញ្ចឹង balloon អូខេល្មមដែរអ្នកនរគ្នាមើលអាចយកវិធីសាស្ត្រនេះយកទៅប្រើប្រាស់ក្នុងការលួចកាក់លួចលុយអីល្មមដែរវាលឿនណាស់អ្នកនរគ្នាជួបគ្នាក្នុងវីដេអូក្រោយបាយបាយ